ខ្មែរអាយឃ្យូនេះគឺណាក់កេសាននុនបាទមកពីអូបុនរដ្ឋធានីប្រជាជាតិថៃដូចគ្នាចាំមើល3បន្ទុកដំបូងបើកឆាកនេះគឺបានទៅកម្ពុជាឬក៏ថៃអញ្ញាកដាកាត់ក្តីគឺលោកឡៅស៊ីណាតដែលបោកប្រកាសឡៅចន្ទាឡៅចត្រានេះឯងមិនភ្លេចទេម្ចាស់ឧបត្ថម្ភកម្ពុជាគឺខារ៉ាបាវផ្ដល់រង្វាន់ច្រើនអស្ចារ្យមិនធ្លាប់មានលុយ77 70លានរៀលអធិស្ឋាន50រង្វាន់ម៉ូតូហុងដាត្រីម50លានរៀលទូរស័ព្ទ iPhone 7 50រង្វាន់និងខារ៉ាបាវរាប់លានកំពុងតែទៀតផងចំពោះអ្នកដែលផ្ដល់សំណាងដល់អ្នកឈ្នះលុយ70លានរៀលអ្នកលក់ក៏ទទួលបានលុយ7លានរៀលផងដែរចំណាប់3បន្ទុកអ្នកចាញ់បានតែ1បន្ទុកទេបាទយល់ឆ្វេងរបស់កេសណុនម្ដាយសិនបាទជួបគ្នាម្ដងហើយយើងដឹងតិចនិចបទពិសោធន៍របស់គ្នាយើងខ្លួនហើយព្រោះប្រកួតជាមួយគ្នាលើកមុនហ្នឹងគឺឈ្នះគ្នាដល់បន្ទុកទេរត់ក្រៅរបស់ណាត់កោវៃឆ្វេងណាត់កោបាទក្លឹបរបស់គេកេសណុនហើយឈ្មោះរបស់គេគឺណាត់បាទណាត់កោបាទទាត់ឆ្វេងទាត់សងដូចគ្នាភ្លាមរបស់ណាត់កោបាទពលូមិនទាន់បញ្ចេញសកម្មភាពគេហៅថាអាខ្មើតទេបាទរងចាំមើលអូតាពិតណាត់កោនេះគឺថាគេបញ្ចេញបដាហើយគេកាប់ចន្ទុលក្រោមរបស់រិទ្ធពូលូនៅតែថាឈរធ្វើតែមិនដឹងបាទអូវាយឆ្វេងទាត់ក្រោមរបស់ណាត់កោជិះកិច្ចស្វាគមន៍ព្រោះជាប់គ្នាជួបគ្នាម្ដងហើយបាទមិនភ្លេចទេរូបភាពនេះក៏ជូនដល់សំឡាញ់បាទអ្នកចិនលីម្ចាស់ការ៉ាស់ឡានក្រេ9ជាប់សារសំណង12ហើយនៅបងប្អូននៅក្នុងការ៉ាស់ទាំងអស់ទស្សនាកំសាន្តផងដែរបាទថ្ងៃនេះប្រកួតសៃកាវ៉ាត់គឺថាបើនិយាយទៅមើលមកការ៉ាស់តំងបាទអរឆ្វេងបាទ1-1ទឹកទី1បាននាទីជាងទៀតទស្សនិកជននៅវេឆ្ងាយទៀតបាទគឺថាមួយវិនាទីណាក៏ប្រហែលមិនបានដែរបាទតែបើនិយាយទៅកីឡាករទាំងពីរនេះទៅមុខស្វិតដូចគ្នាហើយកំឡាំងពលាំងហ្នឹងក៏ថាឡដូចគ្នាដែរអញ្ចឹងមិនដឹងទេចាំមើលបាទតទៅតសមកវិញពីណាត់កកេសាណុនបាទ1-1តែធ្ងន់បាទតមកជើងមករបស់ណាត់កបើតែអត់ចំគោដៅទេធំពូលូថយលោកឆ្វេងពូលូវាយឆ្វេងស្ដាំមួយបាទផ្លាច់អើវាយហើយញញឹមងោះក៏បាទសោចដាក់ណាត់កដែរនេះស្វាគមន៍មកឆ្វេងម្ដាយញុលមួយតក្រោមសងវិញពីណាត់កកេសាណុនបាទក្លាកោបរិជាណចថៃវ៉ាវមកជើងឆ្វេងមកបាទចង់វាយកញ្ចាចង់សម្ដៅធ្ពាល់របស់រិទ្ធពូលូប៉ុន្តែដៃរិទ្ធពូលូនេះក៏ដាលឿនដែរបាទធុំធ្ពាល់ជាប់បាទបាទធ្ពាល់តែបលែងឲ្យគេចូលញាប់ហ្នឹងគឺមើលមិនឃើញទេទាត់ឆ្វេងទាត់សងស្ដាំវាយឆ្វេងបាទរហ័សទាន់ចិត្តរហ័សទាន់ចិត្តបាទគូនេះបាទអរគុណដល់ទស្សនិកជនដែលកំពុងតាមដាននេះផ្ទាល់ក៏ច្រើនមែនទែនចាប់ទឹកទី1ទឹកទី2 Round 2បាទទឹកទី2ឲ្យទស្សនិកជន Round 2ជុំទី1ទឹកទី1គឺថាប្រកួតគ្នាលក្ខណៈដកស្រង់ខ្លះឆ្មក់ខ្លះវាយខ្លះបាទមានឱកាសវាយគឺវាយប៉ុន្តែទឹកទី2នេះប្រហែលជាមិនដកស្រង់ទៀតទេគឺថាត្រូវការ3បន្ទុកជាចាំបាច់បើបានកាន់តែស្លាប់លឿនគឺការល្អសម្រាប់ទាំងកម្ពុជាទាំងថៃមិនភ្លេចទេម្ចាស់ឧបត្ថម្ភកម្ពុជាគឺមីស្ទីនផលិតផលលេខ1របស់ប្រទេសថៃមីស្ទីនអាចធ្វើឲ្យសម្រស់របស់លោកអ្នកមានស្រស់ស្អាត 100% សាកល្បងជាមួយមីស្ទីនប្រភេទណាក៏បានលោកអ្នកនឹងមានឱកាសឈ្នះរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់ពី sticker កោដែលបិទជាប់នឹងផលិតផលមីស្ទីនរស់រាល់ណាសម្រស់របស់សម្រស់ដ៏ស្រស់ស្អាតនឹងរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់កំពុងរងចាំអ្នកMistin my choice my passion បាទលើទស្សនាការប្រកួតបន្តទៀតលោកឆ្វេងវាយឆ្វេងទាត់ក្រោមរបស់ណាត់កោបាទបាទពូលូមិនទាន់គេហៅថាប្រើបច្ចេកទេសលឿនបាទចេញឈុតទេអត់ទាន់ចេញទេបាទឥឡូវឲ្យណាត់កោធ្វើជួសលៀងសិននេះនេះបតាតបដោយតបដោយគឺថាយ៉ាប់អើយាយមកទាន់ផតផងលោកស្ដាំខៅឆ្វេងមួយឡើងពេញតែម្ដងបាទទាត់សងពីណាត់កពូលូថយមួយលោកឆ្វេងទាត់ក្រោមលើគ្នាទាត់ក្រោមសងពីណាត់កមកវិញយ៉ាបាទអត់បានទេឥឡូវនេះសាច់ដុំក្តៅហើយម៉ាស៊ីនក៏ឆេះបដាហើយបាទប
bơ tha mần chứ cứ mần tọp tọ đê ta chứ cứ tọp tọ hay tọt ក្រោម pị rớt blu tọt mà chương chuếng vãi chuếng sđam ọt trâu ôi ba khao chuếng sđam bãi mây nư cứ ta bơ chom nạt cò cơ tha riêng sngom nãe nư ba tọt song mà chương chuếng tọt sđam song pị blu lục chuếng ba lục chuếng vãi sđam lò na rơ rớt blu ตัวสนามไหวสนามมาไอเดียปิ่นปิ่นออกไหวช่วยสนามซอมาวินมาไหวสนามซอมาวินกุมตะเกียมมาจังดังมือกันดับได้มาจมเงิน60กิโลกรัมปีหน้ารออืออาเตียนอ๋อจุกกงช่วยมามาเพลเจพญาจูนดาวบอมโอนกรมไซสลาตูเตียงโปรเตได้กับปงดาเตสนาการประกวดปานดาวสายกบันคาราบาเปนี่คือจูรูปเพียบจังสรองให้ก็สมมาพญาจูนพิเศษตึกกรมมุกมาพรมริจิแวงมากรมไซสลาบมาจูนโปไอกรมไซสลาบระบายเยอะจุกเจยตะมุกมาตัวช่วยบอลนัดโกกิสนนลูกช่วยนัดโกไวสนามช่วยลอนาโพโลนัดโกตามเอาตามไวช่วยมาไว้ได้กุมเกียมมาจับตักที่ปีกูประกวดประจุมสันซ้ำประตูระเวียงกัมพูชีจมวยหนึ่งไทยตักที่ใบร้านสี่ตักที่ใบสำหรับการประกวดสองเวียนนี้บางตัวเก่ามาทำปีเฟสเจ็บไปกำลังคาระบายเรดบูลูกระห้องระบอกกัมพูชีลายสีนัดเนี่ยกัดกระไรนาโก้เกสนุนเกมมาประกวดในกัมพูชีฉลองรับเพลย์ทายเนื้อบนราชธานีเกสนนบอชกุ้งรัตพลูตามมือหอยก็อรุณเจือรัตพลูดัดพงานมาดัดงาอันตีจุ้ยมาในเด็กเกือบล้างใบมันต่อเรียบตั้งที่ใบหอยมาเนื้อความโตรโอ้ยมาโจลเติมปุ๊บใจรัตพลูมาเฉยพลูจะล้มปีจืดสองเอาไว้แต่บอกเกสนนรัตพลูถอดเอายางมาได้ช่วยระบอกเกสนุนเข้าช่วยมาได้ระบอกเกสนุนกัดจึงเราขนาดได้รัตพลูกัดจึงเราระบอกพลูไปเตะตั้งรัตพลูขนาดได้ออโรเกียไหนกัดจึงช่วยระบอกเกสนุนเนี่ยระบอกรัตพลูสนุนแค่พลูดังขนาดไหนโจเศร้าช่วยขนาดได้ระบอกไทยเรดพลูไปมวยเนาะมวยทอยมวยเนาะมาเบื่อดังแต่กระยางนะก็เหมือนตอนนี้นี่ยัยเปรียบเนี่ยนะดิไทยจะโลช่วยจะโลช่วยกระดับได้สนามเอาจะคงช่วยเดี๋ยวระเบียบปีนี้เป็นที่นี่มันโค้งที่ประมาณนี้เรดพลูตกใจครับโอ้โหมาเกลอนะเนี่ยเจอระบาดเรดพลูเศร้าช่วยมาไทยก็เจอสนามระบาดไทยเกิดสนุนเรดพลูได้ช่วยมวยช่วยสาวระบาดไทยปากจอมรัตพลูกระดับได้โดยเกลียรัตพลูบังยิ้มไปเจอเหมือนซึ่งปันเดแต่ปากกระดับได้ให้หนึ่งรูไก่คือหล่อเหมือนเดิมต่อเตะเทียบออกปีนตีท้ายไล่สีน้ำและยากระดับสบายเชนอาโก้สำหรับการพูดผู้เจอระบาดเกสนุนพูลูเทะพูลูเทะมาจะโลไอ้เกสนุนปัดเสาช่วยปักโกลปังปักโกลมาจับเอาเทียดเมื่อเคยอคาธิบายเจงลายสีนาในยากระดาก็เตรียมมาปับใบเดี๋ยวออกตะกี้ใบท้ายจูสเลกิจุนจิติเมตรเลยมาต่อระเทียดฮูลูทอยใจฉันเกสนุนปัดคมฮูลูจะโลช่วยกระดับใดกดจึงช่วยระบาดไทยช่วยรัตพลูสงบเสียมล้อกันตายเจ๋งมุ้ยมุ้ยมันซาซามันบานช่วยระบารัตพลูปาเต๋ตักตีใบก็จองกระไรจับยันผ่านให้จับตักตีใบตักตีบุญร้านฟอตักตีบุญร้านฟอน้องมาชุนงเนี่ยน้อยเพชรสิเกะไปกำลังคาราบาลเนี่ยต่อสู้ดอกอ่อนจ้าอะไรจะเบอร์รัตพลูหรือก็นาโก้เกตสนุนเนี่ยนะเมียนอคาเมียนเปรียบสำหรับโยบานไปเป็นตุกมนสำหรับการประตูตอนเจอช่วยรัตพลูกระดับใบเตยจมวยมวยมวยแต่จะมา
បាទកេតសនុនក៏មិនសក្រុបដែរក៏ប៉ុន្តែ1-1ច្បាស់ដូចគ្នាបាទពោះកេតសនុនស្រីផេកទៅហើយហើយបន្តទៀតមួយជើងជួយកេតសនុនកណ្ដាប់ដៃរកគូលូអាចូលបាទយ៉ាងអាប់រកគូលូមួយកែងកេតសនុនអត់ត្រូវគូលូសងកែងទៅវិញសងទៅសងមកហើយក៏បន្តទៀតបាទអាចូលអើជួយគូលូផ្ទុះអាចូលស្ដាប់កែងរបស់គូលូកេតសនុនគឺគេសមនីមិនធម្មតារេទស្សនិកជនបាទត្រូវល្មមល្មមមិនងាយដួលមិនងាយបាយទេបាទតាមប្រវត្តិគេប្រកួតនៅសង្វៀនសុខបាយអើយកាយចាប់អោបទៀតរបស់សនុនបោះជគុងរិទ្ធពូលូចាប់អោបគោះកាច់ឡូវស៊ីណាកំបៃសិនកំបៃសិនណាចូលទៀតពីនេះស៊ូដូចគ្នារត់ពូលូអ្នកបាត់ដំបងអ្នកបវលបាត់ដំបងក៏មើលហើយកំបីទៀតតាមានអ្នកគ្រប់គ្រងក្រហមក៏មានអ្នកខាក្រហមដែរបាទតែយ៉ាងណាក៏ជាការពេញចិត្តនៃការទស្សនាដែរបាទជវិញស្ដាំរបស់ពូលូសម្រាប់ដាក់គេសមុទ្ររលចាប់អោបអោបដូចគ្នាទៅតែនឹងសងពុខខ្សែពួរហើយក៏គ្រៀគ្រៀអញ្ញាកដាលមើលបំបីទៀតបំបីជែកមកតាក់ទី4ដល់ចូលរបស់ណាត់គូកណ្ដាប់ដៃក្រៃស្ដាំទៅជាមួយទៀតឆ្វេងរបស់រិទ្ធពូលូកណ្ដាប់ដៃសោយសាសាអូហូយបោះជង្គង់ទប់គ្នាបោកបោកកាច់គ្រៀបដោះផ្លេបានអញ្ញាកណ្ដាលជួយដោះទៅវិញបាទសំស៊ូសម្រុកទៅរៀងខ្លួនមួយដៃស្ដាំរបស់ណាត់គូពូលូក៏ដល់ចូលបាទគេបាត់អង្គគេឆ្វេងក្តាប់ដៃរបស់សនុនកិច្ចផុតមួយគុំត្រីទៅមួយទៀតចាប់បបាយពីអញ្ញាកដាលដល់ទី4ខ້ອຍក្រោយចិត្តអស់ហើយវិធីអាចទៅអាចទៅគ្រាវិរតពូលូចូលកិច្ចសានគេសនុនកំពុងតែបាត់អង្គទាត់ជើងក្រោយមួយគ្រាមកជើងទៅមកជើងមកចប់ទឹកចាប់ទឹកទី4ជាគូប្រកួតវិលជុំសន្សំពិន្ទុជុំទី1ដើម្បីឈានទៅដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនខារបាវទឹកទី5ដែលជាទឹកដាច់ព្រាត់ចាំមើលអ្នកណាមានជា final round 3ពិន្ទុក្រហមកម្ពុជាឬក៏3ពិន្ទុថៃឥឡូវយើងទស្សនាការប្រកួតសង្វៀនបានទទួលការបឋមពីខារបាវអ្នកក៏ស៊ូដល់អស្ចារ្យរ៉េតប្លូធៀកណ្ដាប់ដៃផ្ទុបគ្នាហើយក៏ដាក់ចូលកណ្ដាប់ដៃផ្ទុបគ្នាទៀតជើងស្ដាប់របស់ហើយកណ្ដាប់ដៃគូលូជើងក្បាលដាក់ថាអត់មានអ្វីកើតឡើងហើយដាក់ចូលរត់គូលូបាទឆ្វេងទាល់អត់បានវៃគេហៅថាអាមេយូពេកណាត់គូចូលអោបទៅវិញម្ដងចូលអោបទៅវិញម្ដងយ៉ាជើងស្ដាំគូលូសោយឆ្វេងកណ្ដាប់ដៃមួយជើងស្ដាំថៃហើយក៏ចាប់អោបបាយចេញទៀតអត់អីទៀតដល់ក្លេរួចឆ្វេងរបស់ពូលូបាទពូលូមើលអាកាសអ្នកណាប្រៀបជាងចាប់អោបកាច់គ្រៀបបោះជង្គង់ណាត់គូបោះជង្គង់ឲ្យក៏អោបបោះជង្គង់ពូលូទៅក្រោយទៅវិញអញ្ញាកណ្ដាលបបាយទៀតបាទបបាយហើយឲ្យតើវាយសម្រុកខ្លាំងនឹងតែនីថាបបាយតែម្ដងបាទឡៃស៊ីណាទាញបបាយកណ្ដាលសងវៀនឱកាស3ពិន្ទុមិនដឹងថាកម្ពុជាឬក៏ថៃទេចូលទៀតទស្សនិកជនមើលសានសោកជើងស្ដាប់មួយសោយស្ដាប់មួយបោះរត់ពូលូបាទហើយក៏ចូលទៀតតាមជាបបាយទីអញ្ញាកណ្ដាលរហូតគូដាក់ស្ដាប់ឲ្យក្អោបគ្នាបោះជង្គង់ណាត់គោកាច់គ្រាអត់ទួលរឹងមាំឡោះណាបាទកាច់បដួលបបាយទៀតមានអីទេតាប្រេបដាដឹងចាប់បបាយហើយបាទគោលក្ខណ្ឌកៈរត់ពូលូដាក់ចូលសំលេងហ៊ឺហ៊ឺពេញសង្វៀនទៅហើយចាប់ជើងអុយបាទស្ដាយណាកាច់បត់ទៅហើយក៏ប៉ុន្តែមិនមានធម្មពលជួយចិត្តមែនតើបាទបបាយទៀតឡៃស៊ីណាតឲ្យໄວអ
អស់ប្រមាណ2នាទីជាងទៅហើយរិទ្ធពូលូនៅតែជូនដាក់ដៃស្ដាំណាត់កូននៅតែឌឺមកថាបាយមកមិនពេញអីទេគាត់តយមកនេះតយមកគប់មកនេះតាក់មកមកស្លាញ់ដាក់ចូលទៀតរិទ្ធពូលូមួយមួយស្ដាប់ពូលឯងខ្លាខ្លួនឯងអានេះគេជ័យកម្លាំងពិតប្រកបហើយបាទជ័យកម្លាំងយើងយើងទៅទាំងភ្នែនបន្តទៀតចាប់អោបព្រៀងបបាយចេញពីអាញាកណ្ដាលវិនាទី countdown សល់តែ21ទេនឹងបញ្ចប់ទៅហើយតែតពូលូព្រៀងចាត់គោកាច់កកជាប់អោប play បោះគ្រែអាញាកណ្ដាលបបាយទៀតតាមរអីទេមិនដឹងថាកំហុសឬក៏ភៀវបីបន្ទុកអ្នកនាំព្រៀងបាទមកលៀនរៀងពីក្រុមហ៊ុនខារ៉ាម៉ៅចាប់ទឹកទី5ហើយជួងទៅហើយចាំមើលមកលៀនរៀងពីភេសជ្ជៈពៅកំពុងខំហើយបានទៅលើកម្ពុជាដល់ហើយប្រាក់ទៅថៃអាការនេះក៏ថ្លែងអំណរគុណដល់ឆ្នាំដូចថ្មីផ្កាជូពីឆ្នាំដូចថ្មីផ្កាជូពីមានរង្វាន់ទឹកប្រាក់20លានរៀលអាកម្ពុជាឬថៃទៅមើលមើលបាទទៅការប្រកាសមុននេះបង្គោលក្រហមកីឡាកររតពូលូទទួលជ័យជំនះលើកីឡាករបង្គោលខៀវដោយពិនទូរ៉ាថៃកថារ៉ាពូលូបាន3បន្ទុកដំបូងហើយរ៉ាពូលូ